ព្រះអង្គច័ន្ទមនីសុំខ្លាញ់នឹងបកស្រាយច្បាស់ច្បាស់ក្រោយបរិស័ទអ្នកជឿព្រះអង្គនាំគ្នាទៅកាច់ដើមទឹកដោះគោមួយដើមស្ទើរតែអស់ពីដើមនោះបងប្អូនជាទីគោរពរាប់អាននៅក្នុងពេលថ្មីថ្មីនេះពលរដ្ឋរបស់យើងប៉ះអីកាច់នឹងប៉ះអីដងនឹងប៉ះអីដួសនឹងនឹងតែងតែយល់ថាអ្វីដែលនៅក្បែរព្រះអង្គច័ន្ទមនីគឺសុទ្ធតែជាវត្ថុស័ក្តិសិទ្ធិ សំបីតែទឹកនៅក្នុងធ្លុកក្បែរអាស្រមរបស់ព្រះអង្គក៏នាំគ្នាទៅដងសំបីតែស្មៅឬឈើគល់ឈើតូចតែកនានានាំគ្នាក៏កោះកកាយយកមកប្រើប្រាស់គ្មានសល់យ៉ាងណាមិញរហូតចោតជាសំណួរសួរថាតើព្រះអង្គច័ន្ទមនីជាអ្នកឲ្យដកឬមួយក៏យ៉ាងណាស្របពេលដែលព្រះអង្គមិនដែលមានធរៈដីកាឲ្យបរិស័ទជឿឬក៏ដកអ្វីទាំងនេះនោះទេប៉ុន្តែនៅក្នុងនោះ អាចមានការបំផុសបំផុលអំពីបុគ្គលឬក៏ជនទុច្ចរិតមួយចំនួនដែលតែងតែធ្វើនៅពេលកន្លងទៅដើម្បីឲ្យមានការយល់ច្រឡំដើម្បីឲ្យមានការស្អប់ចំពោះព្រះអង្គវណ្ណៈវិស័យច័ន្ទមនីដែលគង់នៅក្នុងវត្តច័ន្ទបច្ចុប្បន្ននេះក្រោយពេលដែលបានស្ដាប់ធរៈដីការបស់ព្រះអង្គនៅក្នុងពេលថ្មីថ្មីនេះព្រះអង្គសូមខ្លាញ់លែងហ៊ានចង់ចូលវត្តហើយដោយព្រះអង្គមានធរៈដីការថានៅពេលដែលព្រះអង្គដើរប៉ះអ្វី ពលរដ្ឋនាំគ្នាកាច់នោះនឹងព្រះអង្គដើរប៉ះអ្វីនាំគ្នាយកនោះដូចជាហើយសូម្បីតែរុក្ខភណ្ឌនៅក្នុងវត្តក៏ពលរដ្ឋមិនលើកលែងដែរដូចជាដើមទឹកដោះគោដើមមកខុសនឹងក៏ដូចជាទឹកនៅក្នុងធ្លុកបន្តិចដែលអាចបង្កគ្រោះថ្នាក់ដល់សុខភាពក៏គាត់នាំគ្នាដងពាក់ព័ន្ធជាមួយនឹងបញ្ហានេះសូមប្រជាពលរដ្ឋទាំងអស់លោកមេត្តាពិចារណាឲ្យបានវែងឆ្ងាយ តើបងប្អូនធ្វើបែបនេះទទួលបានអ្វីមកវិញហើយជាពិសេសអ្នកដែលបំផុសបំផុលចង់ធ្វើបាបព្រះអង្គនោះតើមានគំនិតអ្វីបងប្អូនដឹងហើយថារុក្ខភណ្ឌនៅក្នុងវត្តគឺតតែមានការស្នើសុំដល់ព្រះសង្ឃគ្រប់អង្គដែលគង់នៅក្នុងទីអារាមហើយព្រះសង្ឃគ្រប់អង្គលោកត្រូវតែគឺប្រជុំគ្នានៅពេលនោះផងដែរទើបចាត់ចែងឲ្យឬក៏មិនឲ្យ ចំណែកប្រជាពលរដ្ឋធ្វើទង្វើដ៏ខុសច្បាប់របស់ព្រះសង្ឃចុះបើសិនជាថ្ងៃអនាគតស្រាប់តែព្រះអង្គច័ន្ទមនីលោកដើរទៅប៉ះវិហារឬមួយក៏ទៅប៉ះសាលាឆាន់ឬក៏សាលាឆទានវាប្រកាសជាលែងសល់ទៀតហើយព្រះពួនជាមួយនឹងបញ្ហាការជឿដោយបញ្ញាគឺចាជឿដោយការត្រិះរិះពិចារណាសូមបងប្អូនប្រជាពលរដ្ឋលោកតាលោកយាយដែលមានជំនឿខ្លាំងទៅលើព្រះអង្គច័ន្ទមនីយើងមិនបានខាត់ទេតែយើងគ្រាន់តែសុំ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 បងប្អូនកុំមានលក
ប៉ុន្តែវាបានបង្កឲ្យមានការប្រកាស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 ប្រកា
Giang nà mình đôi chân này dương mọc đáp tà đại ca rõ bó bệ ông tàng ọc nìa. Bánh chạy trăng chùm nội ni của mọi bóng phô ôn dù tờ bọ sài khó. Rồi hai nửa phê đài lưu sô bởi lý prap thợ đôi chân này.
ông có ban xong kê mơ kê có hỏi tu rồi sắp ôi bà ông mơ tớ bà ông miên ca tô tớ khơi thả bất chứ miên ca cạch đàm tật đọc của mình còn tay bà ông bắt tay bà nó hai nơi khôn ông nụ phong đấy còn tay bà nâng chứ ngó thay chế đàm sợi đôi chân này cũng ôi miên bóng bóng môi chùm nguồn dục tớ bỏ sài khó khó nâng bỏ sài đàm bây bóng biến nâng bóng cạch bóng khối tớ lơ bà ông Chưa chịu bắt chưa chịu bắt
បាននេះគឺជាធរៈនៃការរបស់ព្រះអង្គធម្មវណ្ណវិស័យច័ន្ទមនីពាក់ព័ន្ធជាមួយនឹងបងប្អូនប្រជាពលរដ្ឋមួយចំនួនដែលនៅក្នុងពេលថ្មីថ្មីនេះគឺសូមបីតែប៉ះដើមអីកាច់ដើមនោះប៉ះដើមអីកាច់ទាំងនោះទាំងព្រះអង្គមិនមានធរៈនៃការអ្វីនោះសស្របពេលនៅក្នុងពេលបច្ចុប្បន្ននេះឥឡូវនេះរឿងរ៉ាវទាំងអស់គឺដឹងហើយព្រះអង្គបានបកស្រាយហើយថា ដោយអ្វីដែលបងប្អូនបានជ្រាបហើយគ្រាន់តែព្រះអង្គឆ្ងល់ថាដើមនឹងដើមអីក៏ទៅប៉ះមើលហើយដើមទឹកដោះក៏នៅពេលដែលដឹងថាដើមទឹកដោះគ្រាន់តែព្រះអង្គប៉ះម្នាក់ម្នាក់បែរជានាំគ្នារត់ទៅកាច់នឹងមិនត្រឹមតែប៉ុណ្ណោះបីស្លឹកទឹកដោះយល់ថាជាថ្នាំទិព្វលោកម្ចាស់ថ្លៃសូមបងប្អូនប្រជាពលរដ្ឋជឿដោយបញ្ញាសូមមេត្តាជឿកុំដល់ថ្នាក់នឹងជ្រុលហួសហេតុពេក គឺហួសព្រំដែនហើយបង្កទុកលំបាកដល់ព្រះអង្គទៅវិញទេដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like